បាទអូខេសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកានរបៀបចំសាត់នេះថ្ងៃនេះបងមានប្រូម្នាក់គាត់ខមមិនសួរខ្ញុំច្រើនមែនតើបន្តមកអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយដាក់រូបគណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណអញ្ចឹងខ្ញុំនិយាយថាក្នុងវីដេអូខ្ញុំនិយាយទាំងអស់នឹងហើយអឺខ្ញុំចង់និយាយថាបើសัตว์របស់ខ្ញុំពេលឃើញកាមេរ៉ាបាននេះនាំមួយណាគ្នាចូលអូខេខ្ញុំចង់និយាយថាប្រូម្នាក់ទៅទូខ្ញុំថាគុណអាឡូស៊ីគេបងគុណអាឡូស៊ីគេអុយហើយនឹងសូមអធិស្ឋានផងគុណអាឡូស៊ីគេគុណអាឡូស៊ីចំណៃព្រៀបប្រូទីចំណៃព្រៀបហើយចំណៃមួនអញ្ចឹងបាទនេះខ្ញុំដាក់ចំណៃមួនឲ្យស៊ីដែរចំណៃព្រៀបខ្ញុំអស់ហើយអូព្រៀបក៏ដាក់ចំណៃមួនឲ្យស៊ីដែរអើដោយសារតែនេះអើចាំម៉ែអាឡូបើថនជីវិតចេះស៊ីចំណៃបបិននេះអីចេះស៊ីចំណៃអីចេះស៊ីចំណៃខ្ញុំប្លែងមហាជាមហាទឹកអីហ្នឹងខ្ញុំប្លែងនឹងវាមួយគីមួយឯងមហាជាមហាទឹកអីចេះស៊ីចំណៃអីហើយអចេះស៊ីចំណៃអញ្ចឹងខ្ញុំដាក់ចំណៃមន់ឲ្យស៊ីក៏វាស៊ីដែរអញ្ចឹងចំណៃមន់ចំណៃអាក្របធំចំណៃមន់អាក្របធំអញ្ចឹងអចំណៃមន់យើងអាក្របធំវាស៊ីទៅហើយលុះត្រាតែកូនអាឡុងនេះចេះស៊ីចំណៃណាហើយបើថនជីយើងវាអត់តន់ចេះស៊ីអញ្ចឹងនិយាយដាក់ចំណៃមន់ក៏វាអត់ស៊ីដែរវាអត់ស៊ីអញ្ចឹងហ្នឹងហើយហើយដើម្បីធ្វើទី2ហើយដើម្បីធ្វើអាឡោកខាងអាឡោកខាងយើងកុំដាក់ទ្រុងធំពេកមកដាក់ទ្រុងធំដូចខ្ញុំអញ្ចឹងអត់ផាងទេអាឡោកវាអត់ងាយសាងដោយសារតែវាបានហើរលេងច្រើនអញ្ចឹងយើងវាអត់ដូចថាវាបានហើរលេងច្រើនអញ្ចឹងវាអត់សើសាងដូចគេដូចឯងអញ្ចឹងណាហើយខនអាពួកនេះអីហ្នឹងមុនខាងអើអាខាងមកអាខាងនេះអើចាប់ពេលមិនបានក៏បានតែឥឡូវហ្នឹងចាប់បានដូចគ្នាក៏វាតែវាអត់ធ្វើដូចថាវាធ្វើឲ្យយើងចាប់ព្រោះអីទ្រុងធំចឹងវាអត់ខ្វល់ពេលចឹងលូដៃទៅវាហើរទៅណាក៏បានហើយដូចពួកកលិងកលងនេះក៏ចឹងដែរពេលនៅពីទូចទូចខន់តែហៅនេះអើយមកពុំលើខ្មោលពុំអីប៉ុនណាហ្នឹងហើយនៅពេលវាខាងវាអញ្ចឹងហើយវាខាងនេះដាក់ទ្រុងទូទៅទៅហ្នឹងឯងអ្នកអរគ្នាទៅទៅទៅគឺអេមៃគឺសាងហ្មងនិយាយតែខាងហើយអឺចំណៃព្រៀបហ្នឹងមិនមែនថាយកមកដល់ដាក់វាស៊ីទេយកមកដល់ត្រូវដាំទឹកក្តៅឲ្យពុះហើយយកមកលេមកលមមទៅហើយយើងទិញសណាងមួយមកមានទៅយកអាទៅយកកតោកស្រោមកាត់បានតិចមកហើយយកមកដាក់អាទីមាត់សណាងហ្នឹងទៅហើយបាញ់ឲ្យវាស៊ីទៅហើយគឺបានហើយតែប៉ុណ្្នឹងហើយបើសិនជាទៅទិញចំណៃព្រៀបបើសិនជាទិញយកមកដាក់ឲ្យវាស៊ីហ្មងអត់យកមកលេទឹកក្តៅអត់បាញ់សណាងបាញ់អីទេបើទិញយកឲ្យវាស៊ីហ្មងប្រាប់គេលេផ្កាឆ្មៅលេអីមកគឺវាបានជំនួយដល់កម្លាំងដល់អីចឹងខ្លះហើយចឹងណាហើយតែបើសិនជាវាអត់ទាន់ចេះស៊ីចំណៃកុំទិញផ្កាឆ្មៅមកបើចាំទិញឯផ្កាឆ្មៅបើទិញមកយកមកបាញ់មកសណាងបាញ់អត់ចេញទេណាផ្កាឆ្មៅគឺរាប់វាធំធំជាងអាមាត់សណាងនឹងចឹងបាញ់អត់ចេញទេចឹងទិញតែចំណៃព្រៀបសុទ្ធមកបានហើយហ្នឹងហើយចំណៃព្រៀបមកលោប5000អ្នកអត់ថ្លៃមែនទេនឹងចំណៃព្រៀបមកលោប5000យើងពិបាកទិញទេទិញចំណៃមន់មកលោ2500ខ្ញុំចង់ទៅដាក់ចំណៃមន់ទីដល់ថ្ងៃតែថាជិះយកកូនលោកមកទៀតអញ្ចឹងមែនតែចំណៃព្រៀបដែរណាអើយវិធានការចំណៃព្រៀបផ្ញើអមអមអានណាយកពីពេញមកអូចំណៃព្រៀបនេះថាហើយណា
ឹងហើយលេងក្លងលេងអីហ្នឹងឲ្យស៊ីចំណៃមន់ក៏បានស៊ីចំណៃមន់ចំណៃជ្រូកអាក្រពធំធំហ្នឹងចំណៃមន់ចំណៃជ្រូកហ្នឹងក្រពធំធំហ្នឹងក្រពហ៊ុន CP ក្រពហ៊ុនអីហ្នឹងចំណៃទៅតែចំណៃមន់ដែរហ្នឹងឯងចំណៃជ្រូកណាចឹងគឺវីដេអូមានតែប៉ុណ្ណឹងហើយខ្ញុំដាក់ប្រូណាយល់គាត់យល់នេះក៏មិនគួរតែនោះអ្នកនរគ្នាទៅទៅនេះ